Bà cực chịu xua từ kênh bông mai bông đặc ní tại sẽ lên nơi channel Việt Nam được gạt để channel Dũng bông đặc ní nói. Sau đó thay bằng đấy mình bàn vào tập lập chụp bông mai bông đặc ní sai cho thầm mấy về 4 ngày mình đã bàn trên nông rồi ở nhá bông mai đặc ní là ngày. Cho ngày chỉ sai khăn mình đến hai ngày này ở mình vào tập lập. Không phải nhớ bông đặc ní. Và đây muốn cho nông rồi cái xong bông mai bông đặc ní complete chơi like nên ai mà đại mình đã mùi bóng sạp cho tự chân. Thế tao nằm rồi kia mình kẹp bằng sợi va được cái bằng lưỡi tế bàn tay mình xong bụng mai một đợt này với năng ngày còn là chui chơi ơi mình đây mình đẹp mùi trắng đó đợt này là ngày tầm rồi thì nhung bị chết trắng bây giờ mình chỉ lấy cho bài mà rồi thế bàn tay bụng mai đợt này ai ha đến ba là ngày trắng tiệt tông nâng đầm rồi bụng mai một đợt này bông mai đặc này muốn cho nằm rồi cái xong bông mai bông dương đặc này completeជួយចុច like និងចុចជាវឲ្យម្នាក់មួយផងបងប្អូននេះហ្នឹងហើយតោះហើយសម្រាប់ពុកម៉ែបងប្អូននេះចុចជាវឬចុច like ចុច subscribe ដល់ពេលខ្ញុំបង្ហោះវីដេអូនឹងតម្រុយថ្មីទៅវានឹងលោតចូលទូរស័ព្ទដៃពុកម៉ែបងប្អូននេះបានទស្សនានឹងបានមើលពីមុនគេតែម្ដងហ្នឹងហើយតោះឥឡូវកុំឲ្យខាត់ពេលយូរយើងចូលទៅតម្រុយតែម្ដងសម្រាប់ថ្ងៃនេះផងដែរបងប្អូននេះសម្រាប់ខ្ទង់អូសគឺមានបានត្រៀមលេខរួចស្រេចណាសម្រាប់ធ្វើការចែកជូនដល់ពុកម៉ែបងប្អូននេះធ្វើការផ្សងសំណាងចឹងពុកម៉ែបងប្អូននេះអាចត្រៀមបិចត្រៀមចាប់ភៅបានមកធ្វើការកត់ជាមួយនឹង admin ហ្នឹងហើយតោះចឹងតេតងនឹងថ្ងៃថ្មីបងប្អូននេះសម្រាប់ថ្ងៃទី6សម្រាប់ខ្ទង់អូស admin ឲ្យពុកម៉ែបងប្អូននេះអូនខ្ទង់20ចិត្តពុកម៉ែបងប្អូនហ្នឹងយើងអូស20ហើយនឹង7ហើយសម្រាប់នេះខ្ទង់អូសណាបងប្អូននេះខ្ទង់អូសគឺយើងអូសនៅខ្ទង់20ហើយនឹងខ្ទង់7អញ្ចឹងតើតនឹងពីលេខត្រេងគឺយើងមាន24 26ហ្នឹងហើយសម្រាប់ក្របបន្តទៀតពុកម៉ែបងប្អូននេះក្របបន្តទៀតគឺយើងមាននៅ75ហើយនឹងក្របចុងក្រោយបងប្អូននេះគឺយើងមាននៅ75 45ណាអញ្ចឹងតើតនឹងពីលេខអូសនិងពីលេខត្រេងបងប្អូននេះបើសិនជាអូសម៉ោង 4 ដល់ត្រូវយើងបន្តដល់ម៉ោង 6ហើយលេខយើងលេខបានគ្រប់ប៉ុស្តិ៍ថា A ហូតទៅគឺលេខបានទាំងអស់ហើយពីលេខត្រេងក៏ដូចគ្នាយើងលេខបានគ្រប់ប៉ុស្តិ៍ដូចគ្នាណាពុកម៉ែបងប្អូននេះហ្នឹងហើយតើតនឹង3លេខគឺយើងមាននៅយើងមាន2 44ពុកម៉ែបងប្អូននេះហ្នឹងហើយអាចធ្វើការគុណលេខបានហើយបើសិនជាលេខម៉ោង 4 ដល់ព្រឹកតដល់ម៉ោង 6ណាបងប្អូននេះមិនថាពីលេខត្រេងឬក៏3លេខទេតែតើតពីលេខត្រេងបងប្អូននេះចាក់ត្រង់គុណត្រឡប់ដូចជា24ឡប់42 26ឡប់2 75ឡប់57 45ត្រឡប់54ហ្នឹងហើយបងប្អូននេះកាលេខបានអញ្ចឹងតើតនឹង100ថ្ងៃថ្មីគឺមានតែប៉ុណ្្នឹងទេហើយជូនពរពុកម៉ែបងប្អូននេះសុខភាពល្អសំណាងល្អហេងត្រូវចាំដល់គ្នានៅ100ថ្ងៃថ្មីដល់គ្នាសូមអរគុណសូមជម្រាបបាយបាយ